ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថារូបកោសស្អាតចិត្តក៏ល្អអាណិតអ្នកនាងខ្ញុំពេកដែលចំពាក់លុយគេ50 ចាស់កាលពីម្សិលមិញនេះនាថ្ងៃទី18ខែតុលាឆ្នាំ2021អ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមវេសប៊ុកក៏ដូចជាពុកម៉ែបងប្អូនទូទៅយ៉ាងច្រើនផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញអ្នកនាងខ្ញុំចេញមុខឡាយទាំងទឹកភ្នែកដោយប្រកាសថាខ្លួនខ្សែធននិងអស់លទ្ធភាពក្នុងការរកលុយទៅសងបំណុលតទៅទៀតហើយ ដែលទឹកប្រាក់ចំពាក់គេនោះសរុបគឺរហូតដល់ទៅ50 មឺនដុល្លារឯណោះនៅមុខមហាជននិងបងបងសារព័ត៌មានជាច្រើនអ្នកនាងខ្ញុំបានបញ្ជាក់ច្បាស់ច្បាស់ថាបំណុលពីតូចមកធំនេះរយៈពេល3ឆ្នាំគឺផ្ដើមឡើងដោយមួយមុខគត់គឺចង់បានកិត្តិយស ការដែលចង់បានកិត្តិយសនឹងគឺខ្ញុំខ្ចីលុយគេយកមកដើម្បីរកស៊ីដើម្បីពង្រីកមុខរបរពេលដែលមុខរបរនឹងរីកដោះដាលមានបានបន្តិចបន្តួចខ្ញុំអត់ទាន់យកទៅសងគេទេខ្ញុំយកទៅទិញរបស់ដូចជាទិញឡានទិញគ្រឿងសម្រាប់ពាក់ដើម្បីព្រោះកិត្តិយស ព្រោះយើងធ្វើដើម្បីកិត្តិយសកាលណាយើងមានកិត្តិយសមានរបស់ជិះអីអញ្ចឹងយើងវាក្រាន់បើមានក្រេឌីតខ្ពស់តែខ្ញុំអត់បានគិតពីហានិភ័យអ្វីទាំងអស់នោះសុទ្ធតែជារបស់បងរំលោះអញ្ចឹងពេលដែលតុបលែងជាប់គឺវាបងបងតែការរហូតដល់ខ្ចី ពីប្រាក់តូចប្រាក់ធំអីទាំងអស់គឺនៅតែការក្រោយដឹងរឿងនេះភ្លាមគេឃើញលោកជំទាវអុកញ៉ាអៀនសៀវមីបានប្រកាសជួយអ្នកនាងខ្ញុំហើយនៅទឹកប្រាក់រហូតដល់ទៅ700ដុល្លារឯណោះលោកជំទាវបានភ្ជាប់សារខ្លីមួយបន្ថែមថានាងខ្ញុំបានឃើញព័ត៌មានហើយ ដូច្នេះនាងខ្ញុំជួយបងបានបន្តិចបន្តួចនេះជាទឹកចិត្តទោះបីយើងមិនធ្លាប់បានជួបគ្នាខាងក្រៅផ្ទាល់ក៏ដោយសូមជូនពរបងសំណាងល្អនិងរឹងមាំឡើងវិញគ្មានអ្នកណាចង់ជួបរឿងបែបនេះទេចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រ